គ្នាយើងលេងឡើងប៉ះខ្ញុំទៀតហើយអ្នកគ្នាព្រោះដោយសារតែខ្ញុំដូរឈ្មោះហើយព្រោះដោយសារតែនៅក្រោមឈ្មោះ Brawl A Gaming នេះឲ្យតែគ្នាយើងឃើញដូចឃើញនំខេតចឹងអ្នកគ្នាគឺដេញវាយមិនដែរឲ្យដកដង្ហើមសោះមកហើយបន្ទាប់ពីការអាប់ដេតហើយមើលមានគ្នាយើងណាខ្លះបាត់សម្លេង voice អ្នកខ្លះបាត់កន្លែង micro ចុចនិយាយគ្នាអីហ្នឹងគឺ comment នៅខាងក្រោមវីដេអូហ្នឹងម្នាក់មួយមកព្រោះដោយសារតែមួយរយៈហ្នឹងគឺខ្ញុំឃើញគ្នាយើងជួបបញ្ហាហ្នឹងច្រើនខ្លាំងមែនទែនហើយបញ្ហាហ្នឹងគឺខ្ញុំឃើញភាគច្រើនគឺកើតនៅលើប្រព័ន្ធ iOS ដោយសារតែគ្នាយើង download Mobile Legends US អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលនៅលើ Mobile Legends របស់អ្នកទាំងអស់គ្នាទៅបើសិនជាឃើញជាមួយនឹង Mobile Legends US ប៉ុន្តែគ្នាយើងមកចំនួនទៀតដែលគាត់ប្រើនៅលើប្រព័ន្ធ iOS គឺគាត់អត់ជួបបញ្ហាហ្នឹងទេដោយសារតែគាត់ download Mobile Legends Global អញ្ចឹងណាហើយដើម្បីដោះស្រាយជាមួយនឹងបញ្ហាហ្នឹងបានគឺអ្នកទាំងអស់គ្នាធ្វើការដូរ region នៅក្នុង Apple ID របស់អ្នកទាំងអស់គ្នាហើយលុប Mobile Legends US ហ្នឹងទៅហើយយើងដាក់ region មកខ្មែរវិញមកហើយចាំយើងធ្វើការ download Mobile Legends មកសារថ្មីបានយើងអាចមានជាមួយនឹង voice ឬក៏សលេងហ្នឹងមកវិញអ្នកទាំងអស់គ្នាអាហ្នឹងគឺជាបញ្ហាដែល Mobile Legends គេ update នៅលើ Mobile Legends US អញ្ចឹងអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាអត់ចេះដូរជាមួយនឹង region ពីអាមេរិកមកខ្មែរវិញទេគឺអ្នកទាំងអស់គ្នាអាចទៅមើលនៅក្នុង YouTube ទៅយើង search ទៅដើម្បីដូរជាមួយនឹង region ហ្នឹងអញ្ចឹងណាហើយបើសិនជានេះគឺអ្នកទាំងអស់គ្នាអាចចុច link នៅខាងក្រោម comment ហ្នឹងទៅដែលខ្ញុំដាក់វីដេអូពីរបៀបដូរ region ហ្នឹងនៅខាងក្រោមវីដេអូហ្នឹងតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅមើលជាមួយនឹងវីដេអូហ្នឹងទៅហើយសម្រាប់គ្នាយើងអ្នកដែលរកកន្លែង top up diamond ដែលមានភាពងាយស្រួលនិងរហ័សគឺគ្នាយើងអាចមក top up diamond ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យនិងសុវត្ថិភាពដល់ account 100% ហើយសម្រាប់ការដាក់ diamond គឺអ្នកទាំងអស់គ្នាអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានហើយអ្នកទាំងអស់គ្នាក៏អាចទៅដាក់ diamond ដោយខ្លួនឯងក៏បានដែរគឺដាក់តាមរយៈ website របស់ខ្ញុំផ្ទាល់តែម្ដងដែលមានឈ្មោះថា Virgo Store